អនុញ្ញាតសូមគោរពក៏ដូចជាជំរាបសួរទៅដល់បងប្អូនបាទជំរាបសួរអស់គ្នាបាទជំរាបសួរលោកមេភូមិដែលសូមណែនាំទៅទូទីបាទសូមបាទជ័យសុវណ្ណជាភូមិខ្មែរបាទនេះគឺភូមិវាខ្មែរឃុំត្រោះស្រុកកំពង់ហាយខេត្តស្វាយរៀងបាទជាប់ព្រំដែនយួនហើយថ្ងៃនេះដែរខ្ញុំអាយខែខេមរនីបានចុះមកជួបលោកទឹកដែលជាទៀនរបស់សម្លាញ់ខ្ញុំផ្ទាល់បាទស្គាល់គ្នាតាំងពីនៅក្មេងៗបាទគឺលោកស៊ីមសង្ហានិងលោកស្រីអួនស្រីពៅនៅនឹងព្រមទាំងកូនកូននិងចៅបាទនៅរដ្ឋតិចសាសដែលបានទៅទៀនដងទឹកនេះជូនទៅដល់សាលាមតីដោយសារថ្ងៃអាទិត្យសិស្សអត់បានមកអ្នកគ្រូក៏បានមកជិះលោកគាត់ជួយឲ្យយើងបញ្ជាក់ដែរដងទឹកនេះទូបីដាក់នៅទីទីសាលានេះប៉ុន្តែបងប្អូនអ្នកគ្រូក៏មានសិទ្ធិប្រើដែរណាសម្រាប់ទៅដល់គេថាអង្គមីជ័យស្គរកុំឲ្យឯងទូគ្រូចោះណាបាទបាទបាទអញ្ចឹងអរគុណហើយផ្ដល់វត្តមានមកជួបថ្ងៃនេះអរគុណដល់ទេហើយជួបមុខឲ្យលោកគ្រូអ្នកគ្រូលោកមេភូមិមានពាក្យពាក្យជូនពរទៅដល់សពរបស់ជនទីនោះបាទក្រុមហ៊ុនតែបានក្រុមហ៊ុនដល់ម្ចាស់ទៀតនៅសហរដ្ឋអាមេរិកបាទសហរដ្ឋអាមេរិកតែបានសន្យាឲ្យសហរដ្ឋអាមេរិកក៏សូមជួយតោះបាទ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 ទឹកអោបាទបាទឡាឡឡើងឡាបាទបាទបាទនេះជាក្រោយជាជួយអាយការកម្ពុជាក៏សូមអរគុណយ៉ាងជ្រាលជ្រៅទៅដល់លោកស៊ីមសុខានិងលោកស្រីពួនស្រីប្រើព្រមទាំងគូទូទាំងចាស់ចៅនៅរដ្ឋទីសាសដែលបានធ្វើទៀនទុកទឹកហើយឥឡូវនេះរួមគាត់ជាស្ថាបិកហើយសូមជម្រាបទៅដល់ក្រុមគូសាលោកទាំងអស់ហើយជួបតែពុតពើពួនប្រការជាគណៈសកម្មភាពរបស់ពេជ្រនេះឡើយបាទសម្រាប់ពេលនេះខ្ញុំអាយការកម្ពុជាក៏សូមអរការជម្រាបសូមអរគុណ